الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أنا ينزل دال سورة ماي إن شاء الله ينزل سا سبانيول أمبي كلام سا سنتايب ناي أمبي القرآن នៅក្នុងសូរ៉ាមូហាំម៉ាត់សូរ៉ានេះស្ថិតនៅលេខរៀងទី47នៃគម្ពីរអល់កុរអានហើយវាមានចំនួន38អាយត់នៅក្នុងចំណោមបណ្ដាវត្ថុអំណរសំខាន់នៃសូរ៉ានេះគឺអល់ឡោះស៊ុបហានាតាឡាជំរុញឲ្យអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាតាឡាគឺមានភាពក្លាហាននៅក្នុងការតស៊ូប្រឆាំងនឹងសត្រូវនៅក្នុងសមរភូមិហើយអល់ឡោះសុបតាឡាពង្រឹងពួកគាត់ធ្វើឲ្យពួកគាត់មានភាពរឹងមាំជាមួយនឹងការបន្ទាបអ្នកដែលកាហ្វេទាំងឡាយឲ្យមានភាពអាប់អោនចឹងនៅក្នុងសូរ៉ានេះគឺអល់ឡោះសុបហានាតាឡាលើកទឹកចិត្តឲ្យអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានាតាឡាគឺមានភាពក្លាហាននៅក្នុងការតស៊ូប្រឆាំងនឹងសត្រូវនៅក្នុងសមរភូមិអូឌូបិលឡាហ៊ីមីនស្សៃតានីរ៉ាជីមអល់ឡាឌីនកាហ្វារូវ៉ាស៊ដឌូអានសាប៊ីលីឡាហ៊ីអដលអាម៉ាលហុំវ៉ាល់ឡាឌីនអាម៉ានូវ៉ាអាមីលូស៊ាលីហាតវ៉ាអាម៉ានូប៊ីម៉ានុស៊ីលអាឡាមូហាំម៉ាត់វ៉ាហ៊ួលហាក់មីនរ៉ាប់ឌីហ៊ីមកាហ្វារអានហុំស៊ៃអាតហ៊ីមវ៉ាអស្លាហាបាលហុំអឡឡោះបានចាប់ដើមសូរ៉ាមូហាំម៉ាត់នេះដោយបន្ទូលរបស់ទ្រង់ថាអល់ឡាឌីនកាហ្វារូវ៉ាស៊ដឌូអានសាប៊ីលីឡាអដលអាម៉ាលហុំមានន័យថាបណ្ដាអ្នកទាំងឡាយដែលកាហ្វេបណ្ដាអ្នកទាំងឡាយដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាតាឡាហើយរារាំងមនុស្សអំពីមាគ៌ារបស់អល់ឡោះស៊ុបហានាតាឡាបង្វែរមនុស្សអំពីសាសនារបស់អល់ឡោះស៊ុបហានាតាឡាអដលអាម៉ាលហុំអល់ឡោះស៊ុបហានាតាឡាធ្វើឲ្យអាម៉ាលរបស់ពួកគេគឺមិនទទួលផលនោះទេមានន័យថាទង្វើល្អដែលពួកគេបានសាងគឺអល់ឡោះស៊ុបហានាតាឡាលោកបំបត្តិចាលមិនតបស្នងផលបុណ្យដល់ពួកគាត់នោះទេតែនេះជាការតបស្នងមួយសម្រាប់អ្នកដែលគាត់ប្រឆាំងនឹងអល់ឡោះស៊ុបហានាតាឡាអ្នកដែលគាត់រារាំងមនុស្សអំពីសាសនារបស់អល់ឡោះស៊ុបហានាតាឡាទោះទៅវិញអល់ឡោះបានរំលឹកអំពីស្ថានភាពអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាតាឡាដែលបន្ទូលរបស់ទ្រង់ថាវ៉ាល់ឡាឌីនអាម៉ានូវ៉ាអាមីលូស៊ាលីហាតវ៉ាអាម៉ានូប៊ីម៉ានុស្ស៊ីលអាឡាមូហាំម៉ាឌវ៉ាហ៊ួលហាក់វ៉ាហ៊ួលហាក់មីនរ៉ាប់ឌីហ៊ីមកាហ្វារអានហុំស៊ៃអាតហ៊ីមវ៉ាអស្លាហាបាលហុំចំណែកអ្នកទាំងឡាយដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាតាឡាហើយពួកគាត់ធ្វើនូវអាម៉ាលស៊ាលីហអាម៉ាលអអាម៉ាលធ្វើឲ្យខ្លាសទៅជាមួយអល់ឡោះស៊ុបហានាតាឡាអាម៉ាលដែលធ្វើតាមលំនាំនៃអ្វីដែលនប៊ីមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមបាននាំមកវ៉ាអាម៉ានូប៊ីម៉ានុស្ស៊ីលអាឡាមូហាំម៉ាត់ហើយពួកគាត់មានអ៊ីម៉ានតាមអ្វីដែលគេបញ្ជាក់ឲ្យមូហាំម៉ាត់វ៉ាហ៊ួលហាក់មីនរ៉ាប់ឌីហ៊ីមវាគឺជាការពិតមកពីម្ចាស់របស់ពួកគេពេលថាអ្នកដែលបានជឿតាមកូរ៉ាននិងស៊ុនណាដែលជាវ៉ាហីមកពីអល់ឡោះស៊ុបហានាតាឡាយ៉ាងពិតប្រាកដកាហ្វារអានហុំស៊ៃអាតហ៊ីមវ៉ាអស្លាហាបាលហុំអល់ឡោះនឹងជំរុញចេញអំពីពួកគេនៅទង្វើអាក្រក់នៅបាបកម្មដែលពួកគេបានសាងអល់ឡោះមិនដាក់ទោសពួកគេទេហើយអល់ឡោះស្មានតាឡាកែសម្រួលកិច្ចការទាំងឡាយរបស់ពួកគេមិនថានៅក្នុងទុនយាឬអាខិរ៉ាត់ឲ្យមានភាពល្អប្រសើរចឹងយើងឃើញស្ថានភាពខុសគ្នារវាងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាតាឡាហើយនិងអ្នកដែលកាហ្វេអ្នកដែលកាហ្វេទង្វើល្អដែលពួកគាត់សាងអល់ឡោះបន្តស្នងផលបុណ្យដល់ពួកគាត់នោះទេចំណែកអ្នកដែលមានអ៊ីម៉ានអល់ឡោះមិនត្រឹមតែតបស្នងចំពោះទង្វើល្អដែលពួកគាត់សាងប៉ុណ្ណោះទេអល់ឡោះសុខអថែមទាំងជំនួសចោលនូវបាបកម្មដែលពួកគាត់បានសាងថែមទៀតហើយកែលម្អស្ថានភាពរបស់ពួកគេមានភាពល្អប្រសើរទាំងនៅក្នុងទុនយាហើយនឹងនៅថ្ងៃអាខិរ៉ាមានថានៅពេលដែលបុគ្គលម្នាក់គាត់មានអ៊ីម៉ានពិតប្រាកដនឹងអល់ឡោះស៊ុបហានាតាឡា
cách ca tương lai rồi bác cót cứ nâng minh tiếp mình sửu của Allah xong đó cứ chỉ là chú ý đó cót mình tha cách ca phải còn nâng dồn nhớ rồi có cách ca phải còn nâng ác-hira rồi bác cót nâng tì ذلك بأن الذين كفروا اتبعوا الباطل وأن الذين آمنوا اتبعوا الحق من ربهم كذلك يضرب الله للناس أمثالهم من إذا كاتب سنو بابنو كاتب سنو سمراب نأتك في كرم بابنو كي دوشا نأتك لاي دال كافر نو كي بوكتام أوي دال من ترم تري hai chấm nai nhã đại miên iman khi phù phật tam nơi ở quay đặt tâm trái mau bị mịch ra bao phù kỳ cả đa lý cả yoqribu Allah linna si amtha lahum đôi khi nếu đại đã Allah swt lơ chi ô thế hó sum rap manu xem xem tiệt bên đây tha ca tập sanh khó khăn này cứ asrai đặt tam chấm nư ra bao phù quạt đặt tam amal bao phù quạt đã đại miên iman khi phù phật tam mi kia đặt tâm trái tam vahay đại miên ma pi Allah subhanahu wa taala chấm nay đã là kafir cứ phụ quạt tam nơi chấm nong toàn ha còn ấy đại chi praka khó chong nu cứ chi away đại Allah subhanahu wa taala lược chi u ti ho đam bay yeng yau chi me rien đam bay yeng kết yeng bichar na ta ta yeng chang ai la ta phao chong krau ba yeng chiu ta khong krau mui na san ba yeng chang ai Allah subhanahu wa taala chui đại yeng ta nơi khong tuần dia nung nơi ta akhirat chương Allah subhanahu wa taala chúng lúc chào nơi ba bậc cam nơi ba dương chương Allah subhanahu wa taala top snong là ở sa đại dương cứ tre miên iman chúng bu Allah subhanahu wa taala hay phơi nơi amal sa lại và ta ba bậc cô mình đã có phơi quay quay tam chấm nong tan ha mình kết pi ba bên chi rồi ba Allah subhanahu wa taala nu chắc là tập phao chương cai rồi ba phục quát cứ đôi cho quay đa Allah subhanahu wa taala ban mình sẽ phạm الله بان متوتها فإذا لقيتم الذين كفروا فضرب الرقاب حتى إذا أثخنتموهم فشدوا الوثاق فإما منا بعد وإما فداء حتى تضع الحرب أوزارها ذلك ولو يشاء الله ذلك ولو يشاء الله لانتصر منهم ولكن ليبلو بعضكم ببعض والذين قتلوا في سبيل الله فلن يضل اعمالهم ملتا نبدا الكون شوب نادى كافر لكنا سماركم الله سبحانه وتعالى رملك بي اويدا نادى من ايمان تو الله سبحانه وتعالى تايفر لكنا سماركم تاتول نستري تا بقاتل تفر بمج فاذا لقيتم الذين كفروا فضرب الرقاب Allah prab tha ka na pu na chuop nong satrai nei knong samor phum chou viei kanchang ko robas pu ke hatta idha athantumuhum fashaddul wathaq roho dal pu ke parachai hai pu na aach tatuol chei chumneah loe pu ke ban de pe nu chou chap pu ke tveu chi chloi sak fa imma man nam ba'du wa imma fidaa cao về chấp thì chơi sập hay, sân và phụ nữ trong đó lên của quạt, đó lên ở miền sài phía bên cứ đó lên cho, hai và sân và phụ nữ trong ao của quạt, tây kề lúa miền ta to cả miền kề lúa từ đó lên, cứ phụ nữ vừa chở miền ta sau lập ba chủng rước, đó nè để miền iman chủ Allah sau đó cao về chấp chơi sập ba nơi con sông mỏ cúng, và sân và quạt trong đó lên đại đại miền nô đó là em biết sự sai phép, sân mà khơi chơi sân nó chỉ mình nó là o, có cái clone ở ba chỉ mình nó là o vĩnh, cứ đó là có em biết sự sai phép, tôi chỉ mình miên cầm rai đi còn mình miên nô và đói, và tai nẹt là sân mà nẹt trong tốc và đó họ đặt miên cà lu, cứ chỉ chìm lên vào phù nè, hatta tadha al harb awzaraha rahod dal pel sankriem pe ban chap minita ne pel mi sankriem reveng na islam na kafir ka lang na islam trai min thiep rung mon trai min iman chu allah sala hai min thiep nang no ne knong samarapum ke trai tae to su prayot nang satrai dai phiep kla han rahod totul chei chumne che krai mok allah sala bchea visthan phiep roba chrei sak da chap ban ke yeu chi na min iman ai dah lai kot ai miễn sai việc mình rồi có tốt đầm bay lúa đầm bay phụ quạt
ភាគីរបស់គាត់មកលោកនៅថ្ងៃក្រោយរហូតដល់សុគ្រាមត្រូវបានបញ្ចប់ ذَلِكَ وَلَوْ يَشَاءُ اللَّهُ لَانْتَصَرَ مِنْهُمْ وَلَكِنْ لِيَبْلُوَ بَعْضَكُمْ بِبَعْضٍ អល់ប្រាប់ថាប្រសិនបើអល់ឡោះចង់អល់ឡោះមានចេតនាគឺអល់ឡោះនឹងឲ្យគូអ្នកទទួលជ័យជំនះលើសត្រូវប៉ុន្តែអល់ឡោះចង់សាឡបងគូអ្នកខ្លះដោយសារគូអ្នកខ្លះទៀតមានការសាឡបងគូអ្នកទៅវិញទៅមកចឹងទេនៅក្នុងសមរភូមិពេលខ្លះអ្នកស្រាវទទួលជ័យជំនះពេលខ្លះក៏បរាជ័យមានថាអល់ឡោះមានសមត្ថភាពក្នុងការឲ្យអ្នកដែលមានអ៊ីម៉ានឈ្មោះអល់ឡោះសម្រាប់ជំនះជារៀងរហូតប៉ុន្តែដើម្បីសាឡបងគ្រូទុនយាជាកន្លែងសាឡបងចឹងពេលដែលបរាជ័យសុថាតាបុគ្គលម្នាក់ណាក៏ដូចមានអ៊ីម៉ានឈ្មោះអល់ឡោះសម្រាប់ឬអត់ក៏អត់ធ្មត់ឬអត់ទៅពេលដែលបរាជ័យហើយនៅពេលដែលទទួលជ័យជំនះតើពួកគាត់ដឹងគុណចំពោះអល់ឡោះសុផានអត់ឡាឬអត់ចេះពេលខ្លះអល់ឡោះសុនឡាសាឡបងគាត់ដោយឲ្យពួកគាត់ទទួលនៅជ័យជំនះហើយក៏មានពេលខ្លះទៀតអល់ឡោះសុនឡាសាឡបងអ៊ីម៉ានរបស់ពួកគាត់ដែលឲ្យពួកគាត់បរាជ័យវលឌីនកូទីរូហ្វីសាប៊ីលឡាហ្វឡៃយុឌិលអាម៉ាលហ៊ុមអល់ឡោះប្រាប់ពីការតបស្នងសម្រាប់អ្នកស្លាប់ក្នុងមេគីរបស់អល់ឡោះសុផានតឡាស្លាប់ក្នុងឧបហេតុរបស់អល់ឡោះដោយទ្រង់បានបញ្ជាក់ប្រាប់ថាអ្នកទាំងឡាយដែលត្រូវគេសម្លាប់នៅក្នុងផ្លូវរបស់អល់ឡោះសុបានតាឡាអល់ឡោះមិនឲ្យទង្វើរបស់គាត់បាត់បង់នោះទេអល់ឡោះមិនឲ្យទង្វើដែលពួកគាត់ធ្វើអាសាបង់នោះទេមានថាអល់ឡោះនឹងតបស្នងដល់ទង្វើរបស់ពួកគាត់មានថាអ្នកដែលស្លាប់ក្នុងសមរភូមិសាប៊ីលាគាត់នឹងទទួលបានឋានសួគ៌របស់អល់ឡោះសុបានតាឡាអល់ឡោះពេលទោះឲ្យគាត់នៅបាបកម្មទាំងអស់លើកលែងតែបំណុលដែលគាត់ចំពាក់មនុស្សដែលជាកម្មសិទ្ធិរបស់អ្នករតីក្រៅពីនោះគឺអល់ឡោះសុបានតាឡាអភ័យទោសឲ្យគាត់នេះជាកិត្តិយសសម្រាប់អ្នកដែលគាត់តស៊ូនៅក្នុងផ្លូវរបស់អល់ឡោះសុបានតាឡាចេះជំរុញយើងជាអ្នកអ៊ីស្លាមជាធម្មតានប៊ីមុហម្មាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមហាមឃាត់យើងអំពីការមានក្តីប្រាថ្នាចង់ជួបសត្រូវឡាតតមណូលីខអលអ៊ូបូនប៊ីប្រាប់ថាជួបគូអ្នកក៏មានក្តីប្រាថ្នាចង់ជួបសត្រូវទោះជាយើងរឿងមមយ៉ាងណាក៏ដោយយើងក្លាហានយ៉ាងណាក៏ដោយកុំចង់ជួបសត្រូវប៉ុន្តែនៅពេលដែលជួបគឺត្រូវអត់ធ្មត់មានន័យថាធម្មតាយើងមិនចង់មានសង្គ្រាមទេអ្នកអ៊ីស្លាមគឺមិនត្រូវចង់មានសង្គ្រាមនោះទេហើយគាត់ក៏មិនត្រូវចង់ជួបសត្រូវដែរមានន័យថាចង់រស់នៅប្រកបដោយភាពសុខសាន្តចង់រស់នៅប្រកបដោយសុខសន្តិភាពប៉ុន្តែប្រសិនបើសត្រូវយាយីបំពានលើយើងក៏មិនត្រូវអន់ក្បាលដែរអ្នកស្រាមគឺត្រូវក្លាហាននៅក្នុងការតស៊ូប្រឆាំងនឹងសត្រូវហើយនៅក្នុងសមរភូមិគឺពីរប្រការសត្វល្អសម្រាប់អ្នកស្រាមទី1គឺជ័យជំនះជាមួយនឹងផលបុណ្យដ៏ធំធេងពីអល់ឡោះសុលើគឺយើងទទួលជ័យជំនះពីសត្រូវហើយប្រសិនបើចាញ់ស្លាប់ខាងសួររបស់អល់ឡោះសុលើចឹងពីរនឹងគឺសត្វល្អមានន័យថាសម្រាប់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបានតាឡាហើយដូច្នេះទៅអ្នកអ៊ីស្លាមគឺនៅក្នុងការតស៊ូប្រឈមនឹងសត្រូវដែលលំពានសត្រូវដែលប្រព្រឹត្តទង្វើអយុត្តិធម៌លើពួកគាត់សត្រូវដែលឈ្លានពានបំបិតសិទ្ធិសេរីភាពរបស់ពួកគាត់អ្នកអ៊ីស្លាមគឺប្រឈមមុខដោយភាពក្លាហានព្រោះថាលទ្ធផលចុងក្រោយមួយណាក៏ល្អប្រសើរសម្រាប់គាត់បើទោះជាស្លាប់គឺថាសួរហើយបើនៅរស់ទទួលជ័យជំនះគឺទទួលបានទ្រព្យជ័យផលជាមួយនឹងផលបុណ្យដ៏ធំធេងពីអល់ឡោះសុផានាហ៊ូតាឡាចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះលើកទៅចាត់យើងជាអ្នកដែលមានអ៊ីម៉ានគឺត្រូវមានភាពរឹងមាំបើទោះជាធម្មតាយើងមិនចង់ជួបនឹងសត្រូវទេប៉ុន្តែមិនមែនបានន័យថាយើងខ្សោយទេប៉ុន្តែយើងចង់រស់នៅប្រកបដោយភាពសុខសាន្តបតាប្រសិនបើពេលណាមួយដែលមានសត្រូវបំពានគឺត្រូវមានភាពរឹងមាំនៅក្នុងការប្រឈមនឹងសត្រូវអល់ឡោះបានមានបន្ទូលថាសយ៉ាឌីហ៊ីមវយុស្លីហូបាលាហ៊ុមអល់ឡោះសុលានឹងជាអល់បង្ហាញពួកគេទៅរកមេគីត្រឹមត្រូវហើយអល់ឡោះនឹងកែសម្រួលកិច្ចការទាំងឡាយរបស់ពួកគេឲ្យមានភាពល្អប្រសើរវយុដខីលូហ៊ុមុលជន្នតអរហ្វហាលាហ៊ុមអល់ឡោះសុបានឡានឹងបញ្ចូលពួកគេទៅក្នុងឋានសួគ៌ដែលអល់ឡោះសុលាបានណែនាំឲ្យពួកគេបានស្គាល់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបានឡានៅថ្ងៃកិយាមិត
នៅពេលដែលពួកគាត់ចូលឋានសួគ៌គឺពួកគាត់ស្គាល់ផ្ទះរបស់គាត់នៅក្នុងឋានសួគ៌ស្គាល់ទីកន្លែងរបស់ពួកគាត់នៅក្នុងឋានសួគ៌ជាងពួកគាត់ស្គាល់ផ្ទះខ្លួនឯងនៅក្នុងទុនយាអ្នកដែលមានអ៊ីម៉ានគឺគាត់ស្គាល់កន្លែងរបស់ខ្លួននៅក្នុងឋានសួគ៌ជាងស្គាល់ផ្ទះខ្លួនឯងនៅក្នុងទុនយាដូចនៅក្នុងកុបោរគេបង្ហាញឲ្យគាត់មើលឃើញជារៀងរាល់ថ្ងៃពេលគាត់នៅក្នុងកុបោរហើយគេណែនាំគាត់គេធ្វើឲ្យគាត់ស្គាល់ទីកន្លែងរបស់គាត់នៅក្នុងឋានសួគ៌យ៉ាងច្បាស់អញ្ចឹងអ្នកដែលស្លាប់នៅក្នុងបុព្វហេតុអាឡាហ៍ស៊ុបហានាហ៊ូវតាឡាអាឡាហ៍នៅមកចូលពួកគាត់នៅក្នុងឋានសួគ៌របស់អាឡាហ៍ស៊ុបហានាហ៊ូវតាឡាដែលអាឡាហ៍បានណែនាំឲ្យពួកគាត់ស្គាល់ទីកន្លែងរបស់ពួកគាត់រួចជាស្រេចអញ្ចឹងយើងនៅក្នុងទុនយាដែលយើងដើរសំដៅទៅផ្ទះរបស់យើងដោយគ្មានការភ័ន្តច្រឡំដែលយើងស្គាល់ច្បាស់នៅថ្ងៃគីយ៉ាមាត់អ្នកដែលមានអ៊ីម៉ានជាអល់ឡោះសូលាដែលគាត់សំដៅទៅឋានសួគ៌គឺច្បាស់ជាងតែបកគាត់នៅក្នុងទុនយានេះជាស្ថានភាពរបស់ពួកគាត់អល់ឡោះបានមានបន្ទូលទៀតថាយាអាយូហលឌីនអាមនុអ៊ីនតនស៊ុរុលឡោះយ៉ាងស៊ុរគុំវយុសបិតអកដាមគុំមានន័យថាបណ្ដាអ្នកទាំងឡាយដែលមានអ៊ីម៉ានជាអល់ឡោះស៊ុបហានាហូវតាឡាប្រសិនបើពួកអ្នកជួយអល់ឡោះអល់ឡោះនឹងជួយពួកអ្នកវិញហើយអល់ឡោះនឹងធ្វើឲ្យពួកអ្នកមានលំនឹងពួកជើងរបស់ពួកអ្នកមានភាពនឹងនៅក្នុងការប្រឈមនឹងសត្រូវនៅក្នុងសមរភូមិនៅក្នុងអាយាត់នេះអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាកាលណាយើងជួយអល់ឡោះស្បានតាឡាតាមរយៈការអនុវត្តតាមបទបញ្ជារបស់អល់ឡោះតាមរយៈការជៀសវាងអំពីបម្រាមដែលអល់ឡោះហាមឃាត់អល់ឡោះស្បាននឹងជួយយើងកាលណាយើងជួយសាសនារបស់អល់ឡោះស្បានតាឡាអល់ឡោះនឹងជួយយើងនេះជាការសន្យាហើយអល់ឡោះសូឡាគឺមិនធ្វើខុសសន្យាទេចឹងនៅពេលដែលយើងឃើញថាមានបញ្ហាកើតឡើងហើយអល់ឡោះសូឡាអត់ជួយចឹងត្រូវពិនិត្យមើលខ្លួនឯងថាតើបានអនុវត្តតាមលក្ខខណ្ឌដែលអល់ឡោះសូឡាបានដាក់ឬអត់ព្រោះការជួយរបស់អល់ឡោះសូឡាជាមួយអ្នកដែលមានអ៊ីម៉ានគឺមានលក្ខខណ្ឌអ៊ីនតុងសូរុលឡោះយ៉ាងសូរគុំសិនបើពួកអ្នកជួយអល់ឡោះសូឡាតាឡាអល់ឡោះនឹងជួយដល់ពួកអ្នកវិញតែពេលដែលយើងឃើញថាអ្នកខ្លះពេលដែលមានសង្គ្រាមនឹងសត្រូវក៏មានក្តីប្រាថ្នាចង់ទទួលជ័យជំនះប៉ុន្តែពេលធម្មតាក៏ដាស់ស្គាល់អ្វីដែលជាកាតព្វកិច្ចដែលអល់ឡោះដាក់គាត់មើលស្រាលបំរាមដែលអល់ឡោះសុលឡាហាំគាត់គាត់ញៀចចេញអំពីមស្ជិតញៀចចេញអំពីការប្រើគ្នាធ្វើល្អអំពីហាំគាត់គ្នាអំពីបកអក្រក់គាត់មិនអើពើនឹងបទបញ្ជារបស់អល់ឡោះសុលឡាហើយពេលមានសង្គ្រាមជាមួយនឹងសត្រូវគាត់ចង់អល់ឡោះសុលឡាជួយគាត់តែអាចទៅរួចឬអត់អល់ឡោះបានអំពាវនាវឲ្យប្រាប់យើងយ៉ាងច្បាស់ថាការជួយរបស់អល់ឡោះសូឡាគឺមានលក្ខខណ្ឌអ៊ីនតុងសូរុលឡោះយ៉ាងសូរគុំសិនបើពួកអ្នកជួយអល់ឡោះស្បានតលើអល់ឡោះនឹងជួយពួកអ្នកវិញចឹងកាលណាយើងរស់នៅក្នុងនាមជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដវល់ត្រឡប់ទៅរកអល់ឡោះសូឡាស្គាល់អល់ឡោះសូឡានៅក្នុងពេលដែលយើងមានភាពសុខសាន្តពេលដែលយើងមានបញ្ហាអល់ឡោះសូឡានឹងជួយយើងវិញដូចនាងបានមានសារនៅក្នុងអដេសមួយថាតារ៉ាហ្វអ៊ីឡឡោះហ្វិររខយ៉ារិបកហ្វិសិដាមានថាព្យាយាមណែនាំខ្លួនរបស់អ្នកអាឡោះស្គាល់នៅពេលដែលអ្នកមានភាពសុខសាន្តនៅពេលដែលអ្នកសប្បាយរីករាយដើម្បីអាឡោះស្វាន់តាឡាស្គាល់អ្នកវិញនៅពេលដែលអ្នកថាតែក្រៅស្ថានភាពលំបាកមានថានៅពេលដែលបុគ្គលម្នាក់គាត់តែងតែសាងទង្វើល្អការសាងទង្វើល្អជាការណែនាំខ្លួនអាឡោះស្គាល់ព្រោះថាទង្វើល្អរបស់យើងត្រូវគេលើកឡើងលើទៅបង្ហាញអាឡោះស្វាន់តាឡាជារាល់ទង្វើល្អដែលយើងសាងម្ល៉េះការលើកឡើងលើទៅបង្ហាញអល់ឡោះសុបានតាឡាអញ្ចឹងអល់ឡោះស្គាល់យើងច្បាស់ចឹងពេលដែលមានបញ្ហាអល់ឡោះសុបានតាឡានឹងជួយយើងចឹងអ្នកខ្លះនិយាយថាគាត់រស់នៅមិនអើពើនឹងអល់ឡោះសុបានតាឡាគាត់ងាកចេញពីអល់ឡោះសុបានតាឡាហើយគាត់មានក្តីប្រាថ្នាចង់ឲ្យអល់ឡោះជួយគាត់នៅពេលដែលគាត់មានបញ្ហាសួរថាអាចទៅរួចវាអត់ខណៈពេលដែលអល់ឡោះសាឡាបានអំពាវនាវថាយាអាយូហ្លឌីនអាមនុអ៊ីនតុងសូរុលឡោះយ៉ាងសូរគុំويثبت اقدامكم من تعبنا لا تلا دم الايمان وسن وكنا جوي الله سبحانه وتعالى الله رسول كنا وين الله رسول كنا من كيف نو من تام كيف رغم في ក្នុងការវិជ្ជានោះសត្រូវប៉ុន្តែនៅពេលដែលណាដែលមានអ៊ីម៉ានផ្លេចអល់ឡោះសុបហានវតាឡាបបងចៅកតាបកិច្ចដែលអល់ឡោះបានដាក់បបងចៅកុរអានបបងចៅស៊ុនណាបបងចៅវត្តរជារបស់អល់ឡោះសុបហានវតាឡាអល់ឡោះក៏បលែងគាត់ចៅគាត់ចឹងគាត់ត្រូវប្រឈមនឹងសត្រូវដោយប្រើសមត្ថភាពខ្លួនឯងដែលប្រើសម្ភារៈដែលខ្លួនមានហើយស្ត្រីគេមានសម្ភារៈសិតច្រើនជាងទំនើបជាងបរិមាណច្រើនជាងសូម្បីតែគាត់អាចឈ្នះឬអត់មិនមានការជួយពីអល់ឡោះសូឡាមិនឈ្នះទេ
ប៉ុន្តែបើគាត់មានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះសុងលើអនុវត្តតាមលក្ខខណ្ឌដែលអាឡោះដាក់ពួកគាត់នឹងឈ្នះសត្រូវបើទោះជាពួកគាត់មានចំនួនតិចជាងសំភារៈសឹកតិចជាងក៏ដោយអាឡោះសុងអានដល់ហើយសន្យាហើយជាស្ដាយអាឡោះបានជួយអ្នកដែលមានអ៊ីម៉ាននៅក្នុងសមរភូមិជាច្រើនសមរភូមិបដរនៅស្រាមតិចជាងសត្រូវនៅស្រាម300អ្នកជាងសត្រូវដល់ទៅ1000អ្នកសមរភូមិផ្សេងផ្សេងទៀតជាច្រើនដែលអ្នកស្រាមមានចំនួនតិចបតាអាឡោះសុងលើហើយអ្នកអ៊ីស្លាមគឺទទួលជ័យជំនះដូចជាសមរភូមិសមរភូមិអាលអះសាបសមរភូមិខុនដាប់ពេលដែលអ្នកកាហ្វេឡោផតម៉ាឌីណាលទ្ធផលចុងក្រោយគឺអ្នកអ៊ីស្លាមទទួលជ័យជំនះចំណេះជាលទ្ធផលដែលពួកគាត់គឺជួយសាសនារបស់អាឡោះសុបហានតាឡាពួកគាត់មានអ៊ីម៉ានពិតប្រាកដនឹងអាឡោះសុបហានតាឡាជាពេលដែលមានបញ្ហាគឺអាឡោះសុបហានតាឡានឹងជួយពួកគាត់والذين كفروا فتعس لهم واضل اعمالهم الله ប្រាប់ថាដល់ឡាយអ្នកទាំងឡាយដែលកាហ្វេរអ្នកទាំងឡាយដែលគ្មានអ៊ីម៉ាននឹងអល់ឡោះសុលាដែលឆាងនឹងអល់ឡោះឆាងនឹងរ៉សូល فتعس لهم الله ប្រាប់ថាសម្រាប់ពួកគេគឺភាពអន្តរាយសម្រាប់ពួកគេគឺភាពខាត់បងواضل اعمالهم អល់ឡោះបំផ្លាញចោលនៅផលបុណ្យនៃទង្វើដែលពួកគេបានសាងذلك بانهم كرهوا ما انزل الله فاحبط اعمالهم نوكر سابوكي صعب بين اويد الله بجمال حارسنا الله قبا سمعات تنو لو របស់ بوكي چاول ជា مول هاي ធ្វើឲ្យ بوكي គឺមានផលបុណ្យដើម្បីនឹងទទួលការតបស្នងពី الله سبحانه وتعالى នៅថ្ងៃកិយាមិតអញ្ចឹងអ្នកដាលស្អប់ពើមកុរអានដល់អាឡោះសុលាបញ្ចុះមកអ្នកដែលស្អប់ពើមសុនណាអ្នកដែលស្អប់ពើមច្បាប់អ៊ីស្លាមអាឡោះសុលារបស់សម្អាតទងួលល្អរបស់ពួកគាត់ចឹងតែអ្នកខ្លះគាត់ថាមិនចាំបាច់រៀនទេច្បាប់អ៊ីស្លាមកាលណារៀនទៅគឺរស់នៅក្នុងទុនយាប្របាអត់ចេះរកស៊ីរកស៊ីអកាទេអបការនេះហារ៉ាមបការនោះហារ៉ាមតែគាត់ថាកាលណាដឹងច្រើនពេកគឺគាត់ពិបាករស់នៅក្នុងទុនយានេះជាការកឹកខោរបស់ពួកគាត់ខណៈពេលដែលអាឡោះសន្យាអ្នកដែលមានអ៊ីម៉ាននឹងធ្វើនៅអាម៉ាសាឡេថាពួកគាត់នឹងរស់នៅដែលភាពល្អប្រសើរនៅក្នុងទុនយាហើយទទួលបានការតបស្នងល្អពីអាឡោះនៅថ្ងៃអាខិរ៉ាទៀតប៉ុន្តែអ្នកខ្លះដោយសារការមិនពេញចិត្តនឹងច្បាប់ដែលអាឡោះសម្លាបានដាក់មិនពេញចិត្តនឹងកុរអានអាឡោះបញ្ចុះមកគាត់ថាមិនចាំបាច់រៀនសាសនាច្រើនពេកទេសាសនាអ៊ីស្លាមមិនចាំបាច់ស្វែងយល់ច្រើនពេកទេគឺកាលណាដឹងច្រើនគឺធ្វើឲ្យអាការទេនេះជាការយកឃើញរបស់គាត់អញ្ចឹងកាលណាគាត់ថានៅក្នុងស្ថានភាពបែបនេះមានន័យថាម៉េចស្ថានភាពគាត់គឺកាហ្វេព្រោះថាគាត់ស្អប់ពើមអ្វីដែលអល់ឡោះបញ្ចុះមកស្អប់ពើមកុរអានអល់ឡោះបញ្ចុះមកស្អប់ពើមសុនណាដល់អល់ឡោះបញ្ចុះមកជាវ័យវាអល់ឡោះសួរថាមានអ្វីដែលសេះសល់ទោះជាគាត់សាឡាទោះជាគាត់ពួរទោះជាគាត់ធ្វើនៅទង្វើល្អក៏អល់ឡោះមិនទទួលយកដែរព្រោះថាទង្វើល្អជាធម្មតាដែលមនុស្សប្រភេទនេះគាត់ធ្វើគឺដើម្បីផលប្រយោជន៍ទុនយាគាត់ធ្វើដោយសារចង់ឲ្យគេមើលឃើញចង់ឲ្យគេដឹងឮចង់ឲ្យគេសរសើរទេព្រោះថាគាត់ស្អប់ច្បាប់អាឡោះសូឡាស្អប់សាសនារបស់អាឡោះសូឡាមិនសិក្សាស្វែងយល់ពីច្បាប់របស់អាឡោះបានវាចេះមកសួរថាមានអ្វីសាសល់ពីអ៊ីស្លាមរបស់គាត់អញ្ចឹងការងាកចេញអំពីកុរអានការងាកចេញអំពីសុនណាការងាកចេញពីវហីរបស់អាឡោះសូឡាការស្អប់ពើមអ្វីដែលអាឡោះបញ្ចុះមកគឺជាទង្វើកាហ្វេគឺជាទង្វើកាហ្វេបើទោះជាបុគ្គលម្នាក់គាត់សាឡាតក៏ដោយគាត់គោះក៏ដោយគាត់សកាតក៏ដោយក៏អាឡោះមិនទទួលយកដែរព្រោះថាកាលណាគាត់ជាអ្នកកាហ្វេអាម៉ាលទាំងឡាយដែលពួកគាត់សាងគឺអាឡោះបានបញ្ជាក់ប្រាប់គឺហ្វាអះបាតអាម៉ាលហុំអាឡោះបានសម្បត្តិចាល់អាម៉ាលរបស់ពួកគេគឺមិនផ្ដាល់ផលបុណ្យឲ្យទេតែយើងជាអ្នកអ៊ីស្លាមគឺត្រូវតែស្រឡាញ់ច្បាប់របស់អល់ឡោះបញ្ចុះមកស្រឡាញ់វ៉ៃដាក់អល់ឡោះសុបានដល់បញ្ចុះមកកុរអាននិងសុនណាហើយសិក្សាស្វែងយល់តាមលទ្ធភាពដែលអាចធ្វើទៅបានការងាកចេញទាំងស្រុងអំពីកុរអាននិងសុនណាអំពីវ៉ៃដាក់អល់ឡោះបញ្ចុះមកគឺគាត់ថត់នៅក្នុងចំណោមអ្នកដែលការធ្វើអ្នកទាំងឡាយដាក់អល់ឡោះស្លាប់ពុំមានបោសម្អាតអាម៉ាលរបស់ពួកគេចោលជាងបាននៅក្នុងអាយ៉ាអល់ឡោះប្រាប់ថាហ្សាលីកាបិអិនណហុំការីហូម៉ាអានសាឡឡោះفأحبط أعمالهم لذا كانت أفسنهم بعد منه كي دي سافو كي سعب فهم نأوي دي الله بيشاء موك دي جي قرآن دي جي سنة حجي لا تفعل فأحبط أعمالهم الله بقى سمع تشعل نأوي خلبون نأوي تنوي لأو تنلا يربا فوكي دي توي فوكي خلاي جي نأدان خات بان تيان نكنا دنيا حي نن نتنى آخرت
ទីយើងសម្រាប់ក្នុងសិនរួមចាំសាឡាតហើយយើងបន្តអ៊ីនសាឡាតនៅក្នុងកម្មវិធីក្រោយ Subhanakallahumma wa bihamdika ashhadu an la ilaha illa anta astaghfiruka wa atubu ilayk